ព្រោះធ្វើដល់គ្រូពេទ្យធ្វើអីចឹងអត់ទុកទៀតទេដាក់ឲ្យចំមកគ្រូពេទ្យមកទាំងអស់គ្នាមកនិយាយគ្នាឲ្យមកអរគុណច្រើនណាមកពីណាម្ចាស់មេការគេអូចឹងមកធ្វើចោលអញ្ចឹងណាហឺម៉ាស៊ីនយកទៅដាក់ណាដាក់ខ្ញុំអត់ដឹងទេប៉ុន្តែហឺនេះឲ្យមើលដើររួចទេអើមន្ទីរពេទ្យហើយអ្នកគ្រូពេទ្យទាំងអស់គ្នាខ្ញុំអត់បន្ទោសទេអ្នកគ្រូពេទ្យអ្នកគ្រូពេទ្យនោះបាទមកមកតែអត់ទេវាយចោលហើយដឹងយល់ថាម៉េចខ្ញុំអត់យល់ហ៎ខ្ញុំអត់យល់គាត់ធ្វើអញ្ចឹងពេកទៅយកចើមអស់អាលីងហើយធ្វើអញ្ចឹងទៀតព្រោះធ្វើដល់គ្រូពេទ្យទៅធ្វើអីចឹងណាបើអត់ទុក2ថ្ងៃទេខ្ញុំមកខ្ញុំហឺបើឯងមើលមើលបាត់យកអញ្ចឹងមើលកពស់លើមេឃអស់ហើយហ្នឹងរួចមានផ្លូវណាដើរមិនអញ្ចឹងមានផ្លូវណាដើរគ្រូពេទ្យដើររួចអត់ណែខ្ញុំទុកឲ្យ2ថ្ងៃនេះគ្រូពេទ្យណាពីណាម្ចាស់តាមិញពីណាតាទៅចូលបន្ទប់ទឹកមកខ្ញុំហ៎ អត់ទេយ៉ាងទុកឲ្យមក បាទអូគ្រូពេទ្យអរគុណច្រើនអេសំណងពងវាយជាងចោលទុកផ្លូវគេដើរអត់ទុកទេខ្ញុំអត់ទុកទេខ្ញុំទុកតែ2ថ្ងៃឯងថ្ងៃច័ន្ទខ្ញុំមកមើលអត់ទេថ្ងៃច័ន្ទខ្ញុំទាញហើយខ្ញុំយកស្ទូចគ្រូពេទ្យធ្វើយើងធ្វើជាបញ្ញវន្តដូចគ្នាមិនអញ្ចឹងកុំយកខ្នងយកផ្អែកស្អីណាក៏ដោយគឺយកចាប់ដើមមុនដំបូងយកកន្លែងបញ្ញវន្តធ្វើការមុន បាទត្រូវអញ្ចឹងដាក់អានឹងពវល់ចូលទៅមើលអីធ្វើម៉េចទេខ្ញុំអត់ដឹងទេប៉ុន្តែត្រូវអញ្ចឹងវាយចោលមិនអញ្ចឹងគ្រូពេទ្យអរគុណច្រើនហើយនៅហ្នឹងមើលខុសត្រូវហ្នឹងគ្រូពេទ្យហ៎មែនទេតែគ្រូជួយប្រាប់ គាត់ទៅពេទ្យជាតិបាល អូព្យាបាលហ្នឹងហើយអរគុណច្រើនគ្រូពេទ្យអរគុណច្រើនយេហើយវាលាត់ទៅអក្សរខ្មែរយើងទូចមើលអត់ឃើញអញ្ចឹងយើងត្រូវទាំងអស់គ្នាលើកតម្កើងអក្សរជាតិយើងគ្នាទី1អក្សរយើងទូចអក្សរជាតិយើងទូចហើយទី2ធ្វើបិទផ្លូវដើរបាត់ហើយអក្សរជាតិឲ្យធំណែណែណែបងវា 写写写这么在，不要写这写。哦，不是这个，对， អក្សរធំហើយអត់មានដាក់នៅកណ្ដាលខ្នល់អញ្ចឹងទេ 啊不要放这里，你可以走嘛。这这样给我走去。 ប្រាប់មិនស្ដាប់អីមិនស្ដាប់ចាំណាតែអត់លើកអក្សរខ្មែរទេផ្លូវនេះខ្ញុំអត់ឲ្យលើកតទៀតទេខ្ញុំនឹងដើរមើលប្រជាការពាររបស់ខ្ញុំនឹងសកាត់ដើរមើលទាំងអស់គ្នាឈប់ឲ្យលើកអក្សរបរទេសរបៀបចឹងចឹងអាមើលធ្វើអានេះឲ្យរួចតែពីដៃរួចតែពីជើងហើយសំណូមពរមែនតើខាងបងកាន់កុំព្យូទ័របងប្អូនដែលកាន់កុំព្យូទ័រលើកអក្សរជាតិយើងលើកអក្សរជាតិយើងមែនតើយើងរួមគ្នាលើកអក្សរជាតិយើង បើយើងមិនលើកទៅឲ្យអ្នកណាជួយលើកអញ្ចឹងបងប្អូនដែលកាន់កុំព្យូទ័រកាន់អីនោះកាន់កុំព្យូទ័រកាន់អីជួយលើកអក្សរជាតិយើងឲ្យធំធំអានេះវាត្រូវហ៎មើលអក្សរយើងមើលអក្សរយើងទូចមែនទែនមើលអត់ឃើញផងអក្សរជាតិយើងព្រោះជាតិសាសន៍របស់យើងរឿងអីបាទយើងមិនព្រមជួយលើកគ្នាវាចេះចេះហ៎សិតតែអក្សរចិនអស់នេះសិតតែអក្សរចិនអស់ហើយ ញួរប្រជាពលរដ្ឋសម្រាប់បំរើប្រជាពលរដ្ឋបានចេញរូបរាងហើយស្អែកក្រុមការងារយកទៅរៀបចំនៅតាមចោមចៅ3នៅតាមផ្លូវដែលយើងអ្នកចាក់ខ្ពស់ខ្ទាបធ្វើឲ្យស្មើគ្នាពីដើមភូមិដល់ចុងភូមិឲ្យប្រជាពលរដ្ឋយើងមិនបាច់ភ័យថាអូប៉ាងលីដាអញ្ចេះអីអញ្ចោះអីកុំភ័យអីកុំព្រួយបារម្ភទុកពេលវេលាឲ្យខ្ញុំដោះពីមួយកន្លែងទៅមួយកន្លែងឲ្យបានស្អាតអស់គ្នាគង់អត់ទៅទេប៉ុន្តែខ្ញុំយក មុនដំបូងគេយកអតិភិបផ្លូវធំដូចផ្លូវសហព័ន្ធរុស្ស៊ីផ្លូវចោមចៅផ្លូវឈ្នះឈ្នះអឺផ្សារ QMI អឺហៃទាកុំប្រជាពលរដ្ឋយើងកុំមានការព្រួយបារម្ភថាអូប៉ាងនេះដាធ្វើទៅទៅលើសទៅចេះអីចេះកុំមានអញ្ចឹងអីយើងរួមគ្នាធ្វើការជាមួយគ្នានេះក្រុមការងារខ្ញុំមកតែហ៊ាន មកជំហានសិនមកជំហាននោះថាយើងអាវនឹងយើងមានថវិកាមកល្មមមកបោះល្មមមកបោះដាក់អាវញញួរប្រជាប្រដ្ឋឲ្យស្អែកចេញហើយស្អែកចេញហើយស្អែកស្អែកចាំមើលណាឈុតហ្នឹងចេញហើយចេញជារូបរាងហើយហើយកម្លាំងរបស់ខ្ញុំបានបន្តទៅទៀតហើយយើងនឹងចាប់ដើមយើងបរឹងបដុកអឺប្រជាប្រដ្ឋយើងឲ្យវាមានជាតិនិយមស្រឡាញ់បរិស្ថានស្រឡាញ់ផ្លូវបានស្ដីថាយ៉ាងម៉េចបានន័យថាយើងសម្អាតផ្ទះយើងសម្អាតមុខផ្ទះយើងសម្អាតផ្លូវយើង សម្អាតបន្លាយយើងឲ្យបានស្អាតដើម្បីឲ្យទីក្រុងយើងស៊ីវិល័យហើយដើម្បី មានសុភមង្គលក្នុងគ្រួសារផងគ្រួសារតូចហើយគឺគ្រួសារមហាគ្រួសារប្រធំរបស់យើងអញ្ចឹងខ្ញុំសូមអរគុណប្រជាពលរដ្ឋទាំងអស់ដែលបានចូលរួមឃើញប្រហែលថ្ងៃនេះឃើញចូលរួមខ្លះណាស់គឺរឿងការដែលពួកយើងខ្ញុំនេះចុកពើការងាររៀបចំស្ដាប់ធ្នាប់ពីរឿងបញ្ហាសបរទេសលើកតម្កើងអក្សរជាតិខ្មែរយើងអក្សរជាតិយើងនេះឃើញខមមិនល្អល្អមែនទែនហើយខ្ញុំសូមអរគុណប្រជាពលរដ្ឋទាំងអស់គ្នាអឺ ខ្ញុំធ្វើបានជោគជ័យឬក៏ដោយសារមានការគ្រប់គ្រងរបស់អាដាមខូសេងអាបារាជភ្នំពេញលោកអភិបាលខណ្ឌលោកសុកកញ្ញរិទ្ធជួយជំរុញខ្ញុំដើម្បីរៀបចំសណ្ដាប់ធ្នាប់អនាម័យបរិស្ថានឲ្យបានល្អបាទសូមអរគុណច្រើន។